ខ្ញុំបាទSeyhaសូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាបាទថ្ងៃនេះពួកខ្ញុំនឹងធ្វើគោឡើងភ្នំញ៉ាំបាទហើយគោឡើងភ្នំរបស់ពួកខ្ញុំនេះគឺពួកខ្ញុំប្រើអំបែងនំគ្រក់បាទដើម្បីយកមកអាំងវាបាទធ្វើឲ្យប្លែកបន្តិចបាទហើយទីតាំងដែលពួកខ្ញុំធ្វើនេះបាទគឺនៅក្នុងចំការម៉ាក់ប៉ាខ្ញុំដដែលទេនៅក្នុងភូមិកូនដំរីហើយនៅក្នុងផ្ទះនេះបាទគឺជាកន្លែងដែលប្រុងបើកហាងកាហ្វេនៅក្នុងកសិដ្ឋានផុសម៉ាក់ប៉ាខ្ញុំនេះបាទប្អូនរបស់ខ្ញុំសែនហ្នឹងគេប្រុងបើកហាងកាហ្វេនៅទីនេះគោឡើងភ្នំមានគ្រឿងអីខ្លះខ្ញុំប្រើសាច់គោសាច់ជ្រូកនិងពងមាន់បងចំពោះបន្លែខ្ញុំប្រើសាឡាត់ស្រួយការ៉ុតនិងសសក់ចំពោះទឹកជ្រលក់វិញខ្ញុំប្រើទឹកត្រីបុកនិងអំបិលម្រេចហើយសម្រាប់រោងកន្លែងកាហ្វេនេះគឺមិនទាន់បើកទេបាទគាត់រៀបចំសិនហើយឥឡូវពួកខ្ញុំមកសម្ពោធមុនបាទពួកខ្ញុំធ្វើគោឡើងភ្នំជប់លៀងនៅទីនេះតែម្ដងបាទពងមាន់នេះយើងយកមកធ្វើមិនខ្លះយើងយកមកក្លុកវាបងក្លុកហើយយើងដាក់ជាមួយសាច់គោប្រឡាក់មួយសាច់គោចាខ្លះទៅហើយយើងក្លុកខ្លះទៀតហ្នឹងយើងចាក់ពីលើពីក្រៅទៀតចាអ្នកណាចង់ញ៉ាំពងដូចថាថ្មីអញ្ចឹងណាយើងដាក់វាក្នុងក្លុកហ្នឹងទៅយើងញ៉ាំមួយសាច់គោក្នុងក្លុកក្នុងចាននំគ្រក់ក្នុងចាននំគ្រក់ឆ្នាំងនំគ្រក់ចាក្នុងឆ្នាំងនំគ្រក់ចាំមកញ៉ាំហាយហើយណែបង
ស្អាតđấyបងប្អូនចាចាបងនេះមកដាក់ខាងនោះបងខាងនោះមកចាតែប្រាប់ឲ្យមិននាំនេះជាស្បែកចេញគេថាបងគេថាមិនទេបាទខ្ញុំខ្ញុំចប់ហើយស្អីខ្ញុំ ឥឡូវនេះពួកខ្ញុំចាប់ផ្ដើមញ៉ាំហើយបាទហើយកន្លែងដែលពួកខ្ញុំអាំងសាច់ញ៉ាំនេះគឺពួកខ្ញុំមកអង្គុយញ៉ាំនៅនឹងមាត់ស្រះនៅលើផែបាទផែនេះគឺនេះយើងអាចមើលទៅខាងស្រះមើលទេសភាពជុំវិញនេះបានហើយនៅជាប់នេះសិតតែកញ្ចុះបាទនៅពីខាងក្រោយកាមេរ៉ាហ្នឹងសិតតែកញ្ចុះដបូលស្លឹកត្នោតបាទពួកខ្ញុំអង្គុយញ៉ាំនៅនេះដើម្បីអង្គុយញ៉ាំនៅនេះវាបរិយាកាសល្អបាទព្រោះវានៅជាប់នឹងមាត់ទឹកផងហើយវាទលាយខ្យល់អាកាសល្អអាំងសាច់ញ៉ាំនៅនឹងមាត់ទឹកបាទអូខេមានឆ្អិនខ្លះហ៎ចាឆ្អិនហើយបងនេះឆ្អិនហើយអូឈ្ងុយប័រដល់ហើយបាទព្រោះយើងមានដាក់ប័រដាក់អីនៅលាយហ្នឹងណាហើយសាច់នេះយើងដាក់ចូលក្នុងឆ្នាំងនំគ្រក់បាទតាមកន្លុកមួយមកតំណងបាទហើយយើងដាក់ប័រតាមប្រឡោះមួយហ្នឹងយកសាឡាត់ទៅណែទៅណែចាថ្ងៃជិតលិចហើយយើងញ៉ាំបដាមើលថ្ងៃលិចបដាអូឈ្ងុយណាឈ្ងុយដាក់ប័រនេះចាំប៉ុនក្លិនប័រដល់ពេលយើងដាក់ចឹងមកឆ្ងាញ់ហ្មងក្លិនវាក៏ឈ្ងុយទៅជួយកន្លែងឆ្ងាញ់អត់ស៊ីណាដាក់ពងទៅចេះមានឆ្ងាញ់ញ៉ាញ់ហ៎ចាមើលអ្នកមើលដល់ឲ្យយើងងើបមុខហ្នឹងបាទនេះបានញ៉ាំជាមួយស៊ីណាបងអូនស្រីពៅខ្ញុំបានចូលរួមអាហារពេលល្ងាចនៅមាត់ស្រះបាទខ្លាយមួយយ៉ាងទៅបងដាក់ចឹងទៅបាទមកក្លុកអត់ច្រឡំគ្នាអូផ្ទុះអ្នកខ្លាញ់វាឡើងក្រៀមស្រួយបាទខ្លាញ់វាឆ្អិនសំណក់វាអស់ចេញចិត្តខ្លាញ់អស់ទៅញ៉ាំណាអាខ្លាញ់យើងដាក់ហ្នឹងតតំណវាស្រួយតបមួយសាឡាត់មកតិចណាអានេះគេហៅមុខម្ហូបអីគេគូឡើងភ្នំហ្នឹងថាប្រគុណម្ហូបសិនមកតែគាត់ថាយើងដាក់នេះឈប់ហើយឈប់នេះហើយយើងប្រើឆ្នាំងនំគ្រក់យកមកអាំងវាបងអីនោះមកជុំនេះចានេះយើងមិនបាច់ហៅថាគោឡើងភ្នំអីចឹងហ៎គោឡើងឆ្នាំងនំគ្រក់គោអីគេគោចុះផ្ទះហើយគោចុះផ្ទះវិញហ៎គេចុះបាយនំគ្រក់គោចុះបាយនំគ្រក់តែដាក់ខ្លាញ់ឡុកវាមកសិនមកខ្លាញ់ច្រើនណាមុំនេះអត់ទេខ្លាញ់ខាងខ្លាញ់ដាក់ទៅវាចេញចឹងដាក់ទៅឡាយទៅចង់ថែមពងអត់បានជិះចូលហ្នឹងចូលក៏បាននេះសាក់ខ្លាញ់ហ៎không ăn chậm chậm rồi tính thằng cái bánh chậm này tay cô thằng ta bánh phun chậm là nít bón mà nhỉ non mà đôi nấm cua chứ còn tía tay đặt bánh chụp mà đông mai kiếm
Cái này thì nó dạng đặt mới nè. bắn hay đá hàng